ជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់រមៀនចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថានារីមានប្រជ្រួយត្រង់5កន្លែងនេះយកធ្វើប្រពន្ធទៅមិនខុសទេអាចជួយប្តីខ្លាយឲ្យទៅជាអ្នកមានបានបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានជ្រាបថាការទទួលបាទយកភរិយាក៏ដូចជាជ្រើសរើសគូស្រករបាទពិតជាមានសារៈសំខាន់ខ្លាំងណាស់ដោយពាក្យចាស់លោកតែងតែពោលថាសំណាបយើងដីស្រីយើងបរោះបាទដីគ្រាន់តែជាពណ៌បាទក្រហមបាទនឹងពណ៌បាទខ្មៅទៅតាមប្រភេទដីតែប៉ុណ្ណោះប្រសិនបើមានបាទគ្មានសំណាបទេបាទដីក៏មិនអាចប្រែពណ៌បាទទៅជាឃើញពណ៌ផ្ទៃមេឃពណ៌ខៀវបានដែរដីបាទពេលដែលឃើញពណ៌ផ្ទៃមេឃប្រកបដោយស្រស់ស្អាតបាទនរណាក៏គិតថាដីនោះមានតម្លៃពីព្រោះថាវាផ្ដល់នៅអំណោយផលបាទយ៉ាងច្រើនបាទចំពោះបាភាវរៈចំណែកឯមនុស្សវិញបាក៏ដូចគ្នាដែរបាស្ត្រីយងបរោះបាប្រសិនបាយោភរិយាមិនសូវចេះទុកដាក់បាការចាយវាយប្រកបដោយបាគ្មានខ្ទង់ចំណូលចំណាយច្បាស់លាស់នោះគ្រួសារនោះក៏មិនសូវមានការរីកចម្រើនផ្នែកសេដ្ឋកិច្ចដែរពីព្រោះថាស្វាមីរោគមកអស់មិនដឹងមុខមិនដឹងមាត់ក៏អាចកើតជាចំនួនផ្សេងៗនៅក្នុងគ្រួសារផងដែរបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like បាទយើងនិយាយអំពីប្រជ្រុយបាទប្រិយមិត្តមិនអ្នកអានមួយចំនួនធំលោកប្រកាសជាមានបាទជំនឿទៅលើវាព្រោះថាគ្រប់គ្នាតែងតែគិតថារាល់ប្រជ្រុយនៅលើដងខ្លួនទាំងមូលគឺសុទ្ធតែមានអត្តន័យតំណាងឲ្យអ្វីមួយអំពីជោគវាសនាឬក៏រឿងរ៉ាវនាពេលថ្ងៃអនាគតយ៉ាងណាមិញថ្ងៃនេះសូមនាំអារម្មណ៍ប្រិយមិត្តបងប្អូនមកស្គាល់ប្រជ្រុយនៅលើមុខបាទក៏ដូចជាដងខ្លួនរបស់នារីចំនួន5កន្លែងដែលត្រូវបានស្រាវជ្រាវសិក្សាអំពីអបិយជំនឿនៅក្នុងនោះផងដែរផ្អែកទៅតាមការបង្ហាញឲ្យបានដឹងបាទបន្ថែមទៀតថានារីដែលមានប្រជ្រុយត្រង់ចំណុចទាំងអស់នេះបាទគឺបើសិនជាបរិសុទ្ធយកធ្វើជាប្រពន្ធគឺច្បាស់ជាមិនខុសនោះទេព្រោះពួកគេនឹងមានសំណាងខ្ពស់ជួយឲ្យស្វាមីបាទក៏ដូចជាបាទគ្រួសារខ្លាចទៅជាអ្នកមាននាថ្ងៃអនាគតផងដែរបាទនេះគឺជាការរៀបរាប់អំពីប្រជ្រុយទាំង6កន្លែងដែលបញ្ជាក់ថានារីសំណាងបាទនារីនាំសំណាងសម្រាប់ស្វាមីបាទដូច្នេះយើងមករងចាំស្ដាប់ទាំងអស់គ្នាទី1ប្រជ្រុយនៅលើមាត់ប្រជ្រុយនៅច្រំបាទត្រង់ចំណុចនេះគឺបង្ហាញថានារីដែលទទួលបានគុណសម្បត្តិខ្លាំងអំពីគ្រួសារក៏ដូចជាបាទជីវិតអាពាហ៍ពិពាហ៍នារីដែលមានប្រជ្រុយទាំងនេះបាទនឹងមានសំណាងងាយនឹងជួបមនុស្សដែលស្រឡាញ់នាងបាទស្មោះហើយក៏ថែមទាំងជាបាទអ្នកមានថែមទៀតផងបាទយើងបាទសិនជាបាទប្រជ្រុយនោះខ្មៅបាទកាន់តែខ្លាំងនឹងកាន់តែបាទនៅចិត្តមាត់ទីនោះគឺបង្ហាញថាជីវិតរបស់អ្នកបាទនឹងសម្បូរសបាយបាទដោយពាក្យចាស់លោកតែងពោលថាដេកស៊ីលើកំណោលុយទី2ប្រជ្រុយនៅលើចង្ការខាងឆ្វេងបាទភាគច្រើនដែលនារីមានប្រជ្រុយនៅត្រង់ចំណុចនេះបាទគឺសុទ្ធសឹងតែមានសំណាងតាំងពីកំណើតមកបាទជាមនុស្សដែលមានទេពកោសលនិងឆ្លាតវៃលើពីនេះទៅទៀតនោះគឺពួកគេមានការគិតគូរខ្ពស់បាទចេះពិចារណាច្រើនដែលអាចបាទឲ្យអាជីពការងាររបស់ស្វាមីកាន់តែរីកចម្រើននិងមានការអប់រំកូនបានល្អថែមទៀតផង
ទី3ប្រជ្រុយនៅចិញ្ចើមខាងឆ្វេងបើមនុស្សស្រីដែលមានប្រជ្រុយនៅលើចិញ្ចើមខាងឆ្វេងគឺមានន័យថាពួកនាងជាមនុស្សបើមានសំណាងនិងមានទ្រព្យសម្បត្តិស្ដុកស្ដម្ភហើយបើសិនជាបើនៅក្នុងករណីនោះបើឃើញបើរលងហើយច្បាស់បើនឹងស្រួចទៀតបើនោះមានន័យថាជីវិតរបស់អ្នកបើពិតជាស្រណុកសុខស្រួលនិងពោពេញទៅដោយសុភមង្គលហើយដេកនៅលើគំនរមាសប្រាក់ជាមិនខាននោះឡើយបាទសូមជម្រាបថាបាទនេះគ្រាន់តែជាការបាទទូទាយឲ្យប្រិយមិត្តបងប្អូនយកគ្រាន់ជាការស្ដាប់កំសាន្តលេងបាទសិនជាត្រឹមត្រូវទទួលយកបាទសិនជាមិនត្រឹមត្រូវបាទសូមមេត្តាបាទខន្តីអភ័យទោសពីព្រោះការធ្វើនិងការនិយាយបាទធ្វើទៅតាមក្បាប់ក្បួនបាទច្បាប់នៃបុរាណកាលមកចំណែកឯបើសិនជាប្រជ្រុយនេះបើលាក់នៅក្នុងចិញ្ចើមបើពិបាកនឹងឃើញមានន័យថាអ្នកពិតជាមនុស្សប្រាជ្ញាឆ្លៀវវៃបើមានចំណេះដឹងច្រើនបើស្ទើរតែគ្រប់ជំនាញហើយពិតពិសេសនោះបើសម្រាប់ប្រជ្រុយបែបនេះបើមិនមែននាំតែសំណាងមួយមុខសម្រាប់ជីវិតអ្នកនោះទេប៉ុន្តែវាក៏ជាបាទដៃស្ដាំដ៏មានឥទ្ធិពលសម្រាប់ជួយជ្រោមជ្រែងស្វាមីឲ្យកាន់តែជោគជ័យថែមទៀតផងទី4ប្រជ្រុយនៅត្រចៀកខាងស្ដាំប្រជ្រុយនៅត្រចៀកខាងស្ដាំបើផ្អែកទៅតាមការស្រាវជ្រាវរបស់បាទអ្នកវិទ្យាសាស្ត្របានឲ្យដឹងថាបើចំនួនតួលេខដែលនារីមានប្រជ្រុយបែបនេះបើពិបាកនឹងរកឃើញបើពិតជាមនុស្សដែលមានទ្រព្យនិងមានបាទពិតជាមនុស្សស្រីដ៏មានបាទឆ្លាតវៃតែម្ដងតាំងពីកំណើតរបស់គាត់ប៉ុន្តែនារីដែលមានប្រជ្រុយនៅត្រង់ទីជាខាងស្ដាំបាទគឺល្អបាទនៅជាងខាងស្វែងព្រោះថាគេជឿជាក់ថានារីដែលមានប្រជ្រុយនៅខាងស្ដាំបាទជានារីចេះជួយជ្រោមជ្រែងស្វាមីនៅក្នុងការងារឲ្យកាន់តែជោគជ័យបន្ថែមទៀតទី5ប្រជ្រុយនៅលើស្លាបច្រមុះបាទប្រិយមិត្តរបស់យើងប្រជ្រុយនៅលើស្លាបច្រមុះបាទប្រជ្រុយនៅលើស្លាបច្រមុះនេះបែបនេះគឺត្រូវបានគេស្រាវជ្រាវខាងអបិយជំនឿបាទចាត់ទុកថាជាសំណាងឲ្យភាពខ្ពង់ខ្ពស់បាទជាតំណាងឲ្យភាពខ្ពង់ខ្ពស់ហើយមានលក្ខណៈពិសេសបាទស្ត្រីដែលមានប្រជ្រុយបែបនេះគឺជាមនុស្សបាទដែលមានទេពកោសលច្រើនពីដឹងពីបាទតុល្យភាពរវាងការងារនិងគ្រួសារនិងចេះបាទក្នុងការបង្កើតទ្រព្យសម្បត្តិនៅក្នុងគ្រួសារហើយបើសិនជាប្រជ្រុយបាទនេះឃើញច្បាស់នឹងបាទភ្លឺទៀតនោះបាទមានន័យថាផ្លូវជីវិតបាទជាពិសេសផ្លូវអាជីពរកស៊ីបាទឬការងាររបស់ពួកគេពិតជារុងរឿងចាក់ជាមិនខាននោះឡើយក្រៅពីនេះបាទច្រមុះត្រូវបានគេហៅថាបាទរតនសម្បត្តិបាទនៅលើច្រមុះនឹងបាទស្លាបច្រមុះគេហៅថារតនសម្បត្តិដូច្នេះអ្នកដែលមានប្រជ្រុយត្រង់ស្លាបច្រមុះនេះគឺសំដៅទៅលើនារីដែលចេះគិតគូរនៅក្នុងការថែរក្សាទ្រព្យនិងសន្សំបាទសម្រាប់គ្រួសារដូច្នេះហើយបុរសដែលរៀបការជាមួយនឹងនារីមានប្រជ្រុយចំណុចនេះនោះពួកគេនឹងមានជីវភាពមួយធូរធារដែលសម្បូរសប្បាយទៅដោយបាទទ្រព្យសម្បត្តិដោយគ្មានការព្រួយបារម្ភខ្វះបាយហូបខ្វះម្ហូបញ៉ាំឬគ្មានសម្លៀកបំពាក់ល្អល្អស្លៀកពាក់ហើយក៏បាទមិនភ័យរឿងឡានវីឡាបាទសម្រាប់រស់នៅនាពេលថ្ងៃអនាគតផងដែរ
បាទដូច្នេះចំណេះដឹងដ៏ល្អនៃការទូទាយនេះមានប៉ុណ្ណឹងបើសិនជាបងប្អូនប្រិយមិត្តស្ដាប់ហើយគិតថាត្រឹមត្រូវបាទសូមមេត្តាកុំភ្លេចជួយ Subscribe និង Like ប៉ុន្តែបើគិតថាមិនត្រឹមត្រូវបាទសូមអភ័យទោសទៅចោះបាទពីព្រោះថាការទូទាយនិងការមើលភាពច្រើនគឺធ្វើទៅតាមច្បាប់ក្បួនតែប៉ុណ្ណោះបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងក៏ដើម្បីទទួលបាននៅព័ត៌មាននិងចំណេះដឹងថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា